គេស្រឡាញ់យើងមែនត្រូវការយើងមែនបានតែពេលយើងនៅរស់ប៉ុណ្ណោះដល់ពេលយើងស្លាប់យើងស្លាប់ខ្លួនឯងខ្វាត់មច្ចរាជឲ្យយើងមិនបានឡើយយកប្រាក់ចូលបុណ្យក៏ហើយគ្នាអ្នកខ្លះត្រេកអរនឹងយើងស្លាប់ទៀតផងចុះឥឡូវដែលយើងនៅមិនតាន់ស្លាប់នេះដូចម្ដេចក៏យើងមិនរស់ខ្លួនឯងផងជំពាក់វគ្គវិញអ្វីម្ល៉េះជាមួយនឹងអ្នកដតីរស់នៅឲ្យគេដល់ស្លាប់ខ្លួនឯងឬយ៉ាងណាដូច្នេះគួររស់នៅក្នុងបុណ្យជួយអ្នកដតីក៏ឲ្យបានបុណ្យដែរនេះទើបគួរសម្រាប់ខ្លួនឯងហើយក៏គួរនឹងអ្នកដតីដែរព្រោះមានវិបាកកម្មរៀងរៀងខ្លួនតើមើលឃើញសេចក្តីល្អរបស់អ្នកដតីយ៉ាងដូចម្តេចទៅបើចិត្តមកសៅក៏កល្អយ៉ាងនេះសុខស្ងប់មិនចាំបាច់មានអ្វីគ្រប់យ៉ាងឡើយឲ្យតែមានសទ្ធានិងបញ្ញាធ្វើចិត្តឲ្យរងថ្លាពុទ្ធានុសតិស្ងប់ចិត្តសៅមកមានបំណងឲ្យគ្រប់គ្នាបានសុខដោយមេត្តាទោះជាអ្នកណាឬអ្វីណាមិនដូចចិត្តយើងក៏ដោយប៉ុន្តែយើងនៅតែបានសុខព្រោះដឹងថាអ្វីដែលកើតឡើងមានតែបរមត្ថប៉ុណ្ណោះហើយបរមត្ថធម៌សុទ្ធតែត្រឹមត្រូវតាមបច្ច័យមិនដូចចិត្តតែសុខចិត្តព្រោះមានសតិប្បដ្ឋានក្នុងលោកនេះមានពាក្យពោលថាបើគេល្អមកយើងល្អទៅបើគេអាក្រក់មកយើងអាក្រក់ទៅវិញតាមផ្លូវព្រះធម៌ថាបើគេល្អមកយើងល្អទៅព្រោះយើងចេះគិតល្អចេះដឹងគុណប៉ុន្តែបើគេអាក្រក់មកយើងមិនត្រូវអាក្រក់ទៅរកគេវិញទេព្រោះយើងមិនមែនជាមនុស្សអាក្រក់នឹងឯងត្រូវឲ្យអភ័យក៏មិនត្រូវសាបគប់ដែរមនុស្សល្អឬអាក្រក់ជាធម្មជាតិមិនគួរប្រកាន់បើយើងចេះតែភ័យខ្លាចការមិនទៀងយើងនឹងជួបការភ័យខ្លាចនេះអស់កាលជានិច្ចបើយើងបានសុខខ្សែមជាមួយនឹងការមិនទៀងយើងនឹងបានសុខខ្សែមខ្សានជារៀងរហូតព្រោះក្នុងវដ្តសង្សារនេះមានតែភាពផ្លាស់ប្ដូរប្រែប្រួលមិនទៀងទាត់នឹងឯងយើងអាចបានសុខខ្សែមខ្សានជាមួយនឹងការមិនទៀងព្រោះអប់រំវិបស្សនាឃើញអនត្តាក្នុងការមិនទៀងនោះដូចអ្នកដែលរីករាយជាមួយនឹងថ្ងៃជិតលិចដូច្នោះឯងបសាទរូប5សុខុមរូប16ជាធម្មារម្មណ៍មានអតីតអនាគតបច្ចុប្បន្នក្នុងមโนទ្វារគោចរៈរូប7ជាអារម្មណ៍បច្ចុប្បន្នតាមបញ្ចទ្វាររៀងរៀងខ្លួននិងជាអារម្មណ៍អតីតឬអនាគតនៅក្នុងមโนទ្វារដូចជាតតិនុវត្តកមโนទ្វារវិថីជាដើមមុននឹងដឹងបញ្ញត្តិរូប28មាននៅក្នុងកាលទាំង3ការប្រព្រឹត្តជាតួយ៉ាងឬកិច្ចបដិបត្តិជាប្រចាំផ្ទាល់ខ្លួនគឺជាវិធីអប់រំទូន្មានប្រៀនប្រដៅដល់អ្នកដែលជ្រះថ្លាយ៉ាងល្អក្រៃលែងមនុស្សពូកែមនុស្សល្អនិងមនុស្សដែលមានសេចក្តីសុខស្ងប់ធ្វើឲ្យអ្នកសាបគប់ជ្រះថ្លាបានពូកែបានល្អនិងបានសុខស្ងប់តាមផងដូច្នេះមនុស្សល្អមានតម្លៃថ្លៃជាងមាសជារតនៈបុគ្គលដោយលំដាប់រហូតដល់ព្រះសម្មាសម្ពុទ្ធជាកំពូលរតនៈបុគ្គលលើលោកយោកាមេបរិវេជតិសប្បសេវៈបតិសេរោសោមង្គវិសតិកាំងលោកេសតោសមតិវត្តតិបៃដកលេខ54ទំព័រ265បុគ្គលណាវាស្រឡះចាក់កាមទាំងឡាយដោយបុគ្គលវាក្បាលពោះដោយជើងបុគ្គលនោះជាអ្នកមានស្មារតីរមែងប្រព្រឹត្តកន្លងនៅវិសតិកាតណ្ហានេះក្នុងលោកបុរសដែលចង់រស់
មិនចង់ស្លាប់ប្រាថ្នាសុខពើមទុកគួវាគួជាគួកិច្ចគួចេញឲ្យផុតអំពីក្បាលពោះដោយជើងយ៉ាងណាបុគ្គលដែលប្រាថ្នាសុខកើតពើមទុកគួវាគួជាគួកិច្ចគួចេញឲ្យផុតអំពីកាមទាំងឡាយក៏យ៉ាងនោះដែរនឹងបិដកលេខ64ទំព័រ13រឿងខ្លះក្នុងជីវិតមិនចាំបាច់វិសេសអ្វីទៅនោះទេគ្រាន់តែរស់នៅតាមបែបមិនសូវកាត់ទុកក៏បានសុខល្មមហើយឲ្យតែមានឱកាសសន្សំបុណ្យទៅល្អហើយរឿងអ្វីអ្វីមិនបាច់បន្ទោសអ្នកដទៃឡើយគឺបុណ្យយើងតែប៉ុណ្ណឹងអត់ធន់ផងទៅជាមួយនឹងការលំបាកព្យាយាមតស៊ូទៅចំពោះការហត់នឿយដល់ពេលបុណ្យឲ្យផលគឺដូចជារដូវប្រមូលផលអញ្ចឹងឯងនេះឯងជីវិតវដ្តសង្សារ